สุดท้ายบางโปนออกนี้ทางนี้ยังจูบเนี่ยสายทำไมมันดอนติดรายการปีวัตโอมันชมบานบางไฮแต่เลยการเละแต่เลยจูเด็กกระดังจูโชว์เป็นจังการนี้ชมสมบางไฮมันต่อติดเลยการบางเกาะจูโชว์หรือก็จูเด็กได้ยังปราเปียภาษาอังกฤษท่าแปรนะจังนำไปบางเกาะจูโชว์หนึ่งจูเด็กบ้านยังมีนิยมมันไหนจังชมสมอันนิยมมันไหนคือจะการกำหนดจูโชหรือจูเด็กlà muối ơi nơi tại ai mơ khơi ở đài đó nơi p đại dân thưa ca tiền cho được có làm trong miền pi chủng nói thằng đấy cứ tìm muối cứ dân sẵn lạch từ xé sọc sàn đấy cứ chịu từ khó và tao bật tiết dân sẵn lạch thì pi nó cứ dân sẵn lạch lơ piệu nhú rồi cho piệu thá pen chẳng ở đây cứ chỉ từ đấy cái đôi chỉ đi dùng bên đấy hay đang đục hiệp là bằng hai pika bằng cọ chủ đây thì cọ chủ trổ khi ông đâm bay ông nghe xuống đường cà dốt khi ông xông bằng trâu từ tia cái cá đâm bay bằng hai ông tạm đòn đấy okแล้วcho man cho tia cái cá háiนี่คือเชียอิสระบ่เยอะนี่คือเชียตันในบ่เยอะในยังtừ cà vừa cả press pen rồi có tờ lơ xe rồi có cái làm chốt rồi có cái làm định chẳng nằm bay bằng cọ mát bằng ôn thời được tin tăng mũi đang ôn trong bằng cọ thì họ thà bằng ôn trong cọ nơi cả lành mùa này cứ pass name ní trong con còn chút mau lơ lại đi máu bằng ôn vô mau người ta lại view bằng ôn vô bịa thá press pen đi bằng ôn lại press pen đi tới bà sân kia bằng ôn trong vô press pen chẳng phê chẳng hàng lớn ôn vô hàng lớn đi chấm trịch bọ lên đằng máu trongពេលនោះឃើញនឹងខានបតតនេះមួយហើយខានបតតនេះមួយចង់បងឲ្យ scroll ឡើងទៅលើបានហើយបងប្អូន scroll ទៅខាងឆ្វេងបានដោយអត់បាត់តិន័យនៅខាងនេះទេនេះគឺជារបៀប press pen ចឹងបងប្អូនចង់ដោះ press pen វិញបងប្អូនមកចុចមកលេខហ្នឹងវិញមកបន្តមកទៀតបងប្អូនយកពាក្យថា press pen បន្តមកយកពាក្យថា un press pen អូខេឧទាហរណ៍បងប្អូនចង់ដាក់នៅកន្លែងនេះប៉ុន្តែខាងនេះបងប្អូនចង់យកទេគឺពីរនេះបងប្អូនចង់ឃើញចឹងបងប្អូនគ្រាន់តែចុចកន្លែងនេះឲ្យវាទាញឲ្យវាមកប៉ុណ្ណេះមកបន្តមកទៀតបងប្អូនអាចយកម៉ៅមកដាក់នៅត្រឹមនេះឬក៏កន្លែងណាមួយដែលបងប្អូនចង់ដាក់ដើម្បីធ្វើកិច្ចការបងប្អូនយក view បងប្អូនយក press pen ដែរអូខេនេះគឺដូចគ្នាបាញ់ចឹង press pen នេះគឺមានន័យថាយើងបង្កប់ទៅលើជួរដេកនិងជួរឈរក៏ប៉ុន្តែតំពណ៌ខាងលើនេះគឺមានការបាត់បង់ឬក៏បាត់ទេអញ្ចឹងណាប៉ុន្តែបន្តបន្តិចយើងមានក្នុង press pen ហ្នឹងមានដល់3យើងអាចចូលលេខ press pen នេះយើងយកពាក្យជាស្រ័យ press pen នេះយកពាក្យ fresh top row មានន័យថាយើងឲ្យ row ខាងលើនេះគឺនៅដដែលប៉ុន្តែការចិត្តការចលនាឆ្វេងទៅស្ដាំវាទៅដូចគ្នាណាវាអត់នៅមួយកន្លែងទេចូលបន្តទៀត fresh first column នេះដូចគ្នាដែរអត់ខុសគ្នាទេយើងដោយ press pen ខាងលើដែរអញ្ចឹងនេះគឺជារបៀបនៃការលាក់ជួដេកក៏ដូចជាជួឈរដែលគេយើងប្រើពាក្យថា press pen ណាអញ្ចឹងការធ្វើ press pen នេះខ្ញុំបង្ហាញបងប្អូនតែប៉ុណ្ណឹងបើសិនជាបងប្អូនមានចង្កល់អាច comment នៅខាងក្រោមបានហើយនិយាយស្មោះត្រង់ទៅ pen គឺជាងាយស្រួលមែនតើក្នុងការធ្វើការងារកិច្ចការងារដែលយើងធ្វើតិន័យច្រើនដែលយើង scroll ចុះឡើងប៉ុន្តែខាងលើវាបាត់ខាងគេហៅថាក្បាលតំពណ៌នៃតារាងហ្នឹងវាបាត់អញ្ចឹងណាអញ្ចឹងគឺងាយស្រួលក្នុងការធ្វើការងារមែនតើអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំបង្ហាញបងប្អូនតែប៉ុណ្ណឹងបើសិនជាបងប្អូនមានចង្កល់បងប្អូនអាច comment នៅខាងក្រោមឬក៏បងប្អូនអាចឆាតមក Telegram ខ្ញុំផ្ទាល់តែខ្ញុំដាក់ contact នៅខាងក្រោមវីដេអូចឹងជាចុងក្រោយក៏សូមអរគុណបងប្អូនដែលបានទស្សនាតាំងពីដើមរហូតដល់ចប់បងប្អូនពេញចិត្តសូមបងប្អូនជួយចុច like ចុច subscribe ដើម្បីទទួលបានវីដេអូជាបន្តទៀតហ្នឹងហើយសូមអរគុណច្រើនសូមជម្រាបលា